ចង់ទៅលេងព្រិលនៅហុកកៃដូគួរតែទៅពេលណាហើយចំណាយអស់ប៉ុន្មានរយៈពេល5ថ្ងៃ4យប់គួរតែត្រៀមអីគេខ្លះមើលវីដេអូនេះទាំងអស់គ្នាបើបងប្អូនកំពុងតែមានគម្រោងចង់ទៅលេងហុកកៃដូប្រទេសជប៉ុនថ្ងៃនេះខ្ញុំនឹងមកចែករំលែកពីបទពិសោធន៍ដែលខ្ញុំបានទៅរួមទាំងការចំណាយកន្លែងស្នាក់នៅការធ្វើដំណើរហើយនិងកន្លែងមួយចំនួនដែលខ្ញុំបានទៅតែមុននឹងចូលដល់វីដេអូចុច follow page ចំណត explore ផងពេលដែលយើងបាន 500K យើងនឹងធ្វើ giveaway ឲ្យ top fan អញ្ចឹងនេះគឺជាបទពិសោធន៍មួយចំនួនដែលអ្នកចង់ទៅលេងព្រិលនៅហុកកៃដូគួរតែដឹងចំណុចទី1គឺហុកកៃដូធ្លាក់ព្រិលតាំងពីខែ11រហូតដល់ខែ4ខែ5មកប៉ុន្តែបើសិនជាយើងចង់មកមើលព្រិលធ្លាក់ក្រាស់ៗនិងទេសភាពសក្បុសនៅហុកកៃដូពេលវេលាដែលល្អបំផុតគឺចាប់ពីខែធ្នូដល់ខែកុម្ភៈកំឡុងពេលហ្នឹងគឺព្រិលធ្លាក់មកស្អាតខ្លាំងគ្រប់កន្លែងគឺមើលទៅសក្បុសហ្មងណាចូលមកដល់ចំណុចទី2ការរៀបចំសំបុត្រយន្តហោះនិងកន្លែងស្នាក់នៅការកក់សំបុត្រយន្តហោះនិងកន្លែងស្នាក់នៅគឺខ្ញុំធ្វើឡើងនៅក្នុង app trip.com ទាំងអស់សម្រាប់បងប្អូនដែលអត់ទាន់ស្គាល់ trip.com គឺជា app កក់សំបុត្រយន្តហោះកន្លែងស្នាក់នៅជួលឡាននិងកក់សេវាទេសចរជាច្រើនទៀតហើយឥឡូវនេះបើសិនជាបងប្អូនប្រើកាតឥណទាន Visa Canada សម្រាប់កក់សំបុត្រយន្តហោះនិងកន្លែងស្នាក់នៅលើ app trip.com បងប្អូននឹងទទួលបានការបញ្ចុះតម្លៃ10%រហូតដល់50ដុល្លារចំនួន4ដងជារៀងរាល់ថ្ងៃដោយគ្រាន់តែ select flight ដែលបងប្អូនចង់កក់ហើយដាក់ promo code CNB fly 50សម្រាប់ការកក់សំបុត្រយន្តហោះនិង CNB stay 50សម្រាប់ការកក់កន្លែងស្នាក់នៅ promotion នេះគឺចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2026ចំនួនមានកំណត់មកមុនបានមុនណាក្រៅពីការបញ្ចុះតម្លៃនេះក៏មានការផ្ដល់ជូនពិសេសមួយទៀតគឺបញ្ចុះតម្លៃ99ដុល្លាររាល់ការចំណាយចាប់ពី300ដុល្លារឡើងទៅសម្រាប់គ្រប់ប្រភេទកាត Visa Canada តែម្ដង promotion នេះនឹងមានក្នុងឱកាសពិសេសពិសេសជាបន្តបន្ទាប់ចង់ដឹងឱកាសពិសេសពិសេសនោះបងប្អូនតាមដាន page ធនាគារ Canada ទៅហើយកុំភ្លេចបើកកាតឥណទាន Visa Canada ដែលគ្រាន់តែចុចនៅលើ link ខាងក្នុង comment នេះតមកដល់ចំណុចទី3បងប្អូនគួរតែធ្វើការកក់សំបុត្រយន្តហោះកក់កន្លែងស្នាក់នៅទុកមុនឲ្យហើយព្រោះយើងកក់ទុកមុនអញ្ចឹងយើងមានច្រើនជម្រើសហើយបានតម្លៃសមរម្យទៀតចូលមកដល់ចំណុចទី4នេះក៏វាសំខាន់ដែរពេលដែលយើងមកលេងហុកកៃដូនេះបងប្អូនគួរតែធ្វើ international driving license ណាដោយសារតែការធ្វើដំណើរនៅហុកកៃដូនេះរៀងថ្លៃហើយដើរលេងពីមួយកន្លែងទៅមួយកន្លែងនេះឆ្ងាយទៀតហើយអីដែលរឹតតែសំខាន់ហ្នឹងណាបើសិនជាបងប្អូនទៅចំពេលដែលមានព្យុះព្រិលដូចខ្ញុំទៅនេះណាគឺវេទនាត្រង់អត់មាន public transportation ទេមនុស្សកក់កុញដេកនៅពលានពេញហ្នឹងហ្មងចេះសំណាងអីពួកយើងធ្វើ driving license នឹងតាន់ហើយបានជួលឡានជិះនៅហុកកៃដូនឹងទៀតរកឲ្យគេមក pick up នៅពលានហ្នឹងគ្រាន់តែយើងមកដល់គេមក pick up យើងទៅយកឡានហើយដល់ថ្ងៃ return ឡានយើងយកឡានទៅឲ្យគេវិញទៅគេនឹង drop យើងនៅពលានវិញហើយតែបើនិយាយរឿងការជួលឡានជិះនៅហុកកៃដូនេះហាអូយពួកខ្ញុំក៏ភ័យដែរបងប្អូនអើយដោយសារតែនេះគឺជាលើកទី1ដែលបងបញ្ញាបើកឡាននៅស្រុកគេហើយបើកប្រកាន់ឆ្វេងហើយបើកនៅលើតកកទៀតសំខាន់ថ្ងៃដែលពួកខ្ញុំទៅហ្នឹងមិនមែន snow ធម្មតាគឺព្យុះ snow ទៀតអញ្ចឹងទៅផ្លូវធ្វើដំណើរហ្នឹងគេឈួតតាន់ទេពេលខ្លះជិះឡើងល្អល់ភ័យឡើងប្រហោងពោះហ្មងហើយតកកនៅសងខាងផ្លូវហ្នឹងធ្វើឲ្យផ្លូវហត់តែទូចហើយឡើងចុះភ្នំរហូតខ្ញុំនេះឲ្យតែថាកង់រៀងល្អល់ម្ដងម្ដងហ្នឹងគឺហឹងដៃហឹងជើងអស់ហើយភ័យភ័យជាងគេអ្នកបើកទៀតគឺសំខាន់មួយទៀតបងប្អូនពេលដែលយើងជួលឡានជិះនៅជប៉ុននេះគឺយើងត្រូវអស់លុយថ្លៃ parking ឡានព្រោះតែ apartment របស់យើងគេមានដាក់ free parking ទេអញ្ចឹងយើងត្រូវយកឡានទៅចតឡានផ្សេងដែលតម្លៃក្នុងការចតមួយយប់ចន្លោះពី6ដុល្លារដល់15ដុល្លារ20ដុល្លារអីចឹងទៅកន្លែងចតច្រើនណាស់បងប្អូនអាចមើល compare តម្លៃបានបើទៅតំបន់ទេសចរអីគេមានកន្លែងចតហើយអញ្ចឹងយកមានអស់លុយចតអីទៀតទេហើយនេះចុងក្រោយគេចំណុចទី5ពេលដែលយើងទៅដល់ហុកកៃដូតើយើងគួរតែទៅដើរលេងនៅណាកន្លែងទី1នេះគឺនៅក្នុងទីក្រុងសាពូរ៉ូនឹងហ្មងអូយនិយាយពីថាព្យុះព្រិលហ្នឹងគឺកពស់ព្រិលកន្លែងខ្លះផុតក្បាលខ្ញុំទៀតហ៎ហើយមើលឡានគេបើកសិតតែនៅលើតកកទាំងអស់បងប្អូនអើយហើយទឹកមុខខ្ញុំនេះនិយាយពីថាតាំងពីយប់រហូតដល់ភ្លឺហ្នឹងគឺឲ្យខ្ញុំខ្ជិបរហូតដោយសារតែបានឃើញព្រិលស្អាតខ្លាំងសំខាន់មាន background អាតេះភ្លើងដែលគេរត់នៅក្នុងទីក្រុងហ្នឹងទៅមកទៅមករហូតហើយនេះសិតតែប្លង់គេថតរូបលយលយក្នុង TikTok ក្នុង Instagram អីអីអស់ពីថតរូបហើយឥឡូវនេះខ្ញុំដើរមកដល់ផ្សារអានេះថាផ្សារក្តាមហ្មងអូយបងប្អូនសុទ្ធតែក្តាមយក្សហើយដំបូងខ្ញុំទៅអត់មានមនុស្សទេណាគ្រាន់តែម៉ោង10ភ្លាមមិនដឹងមនុស្សមកពីណាឡើងណែនតាន់តាប់គ្រប់ខាងហ្មងចង់ចូលញ៉ាំអីសុទ្ធតែខ្ជូសុទ្ធតែចោះឈ្មោះហ៎ខ្ញុំដំបូងមានចង់ញ៉ាំណារៀងស្ដាយលុយដែរដល់ពេលគិតថាអូយបើដល់នេះហើយបើអត់ញ៉ាំរៀងស្ដាយមែនបងប្អូនបើអត់ញ៉ាំគឺស្ដាយមែនដោយសារតែក្តាមនៅនេះឆ្ងាញ់ខ្លាំងណាស់មួយឈុតនេះគេមកជាមួយនឹង snow crab ដៃក្តាមយក្សអ៊ូនីហើយនឹងពងត្រីសាម៉ុនមួយឈុតនេះបើតាខ្ញុំចាំដូចជា65ដុល្លារហើយខ្ញុំញ៉ាំពីរអ្នកបងបញ្ញាយើងញ៉ាំឲ្យស្គាល់ស្គាល់ជាតិណាតែឆ្ងាញ់ខ្លាំងណាស់បើទៅលើក្រោយខ្ញុំដឹងតែទៅញ៉ាំទៀតហើយតមកថ្ងៃបន្ទាប់ទៀតគឺជាថ្ងៃដែលពួកយើងត្រូវធ្វើដំណើរវែងឆ្ងាយដើម្បីទៅដល់កន្លែងដើរលេងដែលយើងជិះប្រហែលជាចូលជិត200គីឡូដើម្បីចង់ទៅមើល penguin ដើរបង្ហាញម៉ូដហើយយើងត្រូវ ត្រូវជិះលើផ្លូវល្បឿនលឿនទៀតជិះលើផ្លូវល្បឿនលឿនហ្នឹងងាកឆ្វេងដៃឃើញតែសភាពភ្នំតកកនេះស្អាតពេកក៏ចុះពីផ្លូវល្បឿនលឿនរកផ្លូវមកថតរូបនៅកន្លែងម្ដុំភ្នំតកកហ្នឹងហើយមកដល់នេះគ្មានថតរូបថតអីទេបងប្អូនគឺមកលេងព្រិលសុទ្ធហ្មងបានលេងព្រិលនេះគឺសប្បាយឡើងបកាច់បកិនហ្មងណាលេងព្រិលបន្តិចហើយយើងក៏បន្តតាណាមកដល់កន្លែង Penguin ហើយកន្លែងហ្នឹងជាសួនសត្វគេហ្មងណាហើយគេមានម៉ោងសម្រាប់ Penguin Show ហ្នឹងហើយសបុតចូលទៅក្នុងសួនសត្វមើល Penguin អីហ្នឹងគឺម្នាក់7ដុល្លារសម្រាប់ទីតាំងចាខ្ញុំ mention នៅខាងក្រោម comment ហ្នឹងណាឥឡូវនេះដល់ម៉ោង Penguin Show ហើយបងប្អូនអើយអូយ Penguin គេឡើងខ្ជូតខ្លាំងមែនតើហ្មងហើយគេដើរធ្វើអ៊ីអ៊ីអ៊ីហើយ Penguin នេះវាដើរត្រង់ជួលល្អមែនអូខ្ញុំទៅសើហ្មងឡើងខ្ជិះខ្ជូតមែនតើហើយមនុស្សមកមើល Penguin Show ហ្នឹងច្រើនខ្លាំងណាស់ឡើងណែនតាន់តាប់ហ្មងអូយឃើញនៅក្រៅនេះគឺថាខ្ជូតខ្លាំងណាស់ Penguin ហ្នឹងអូចង់ចាប់ទាញមកវាយកាប៉េះគូតវាតានេះអីក៏ខ្ជូតខ្ជូតយ៉ាងហ្នឹងហើយនៅស្រុកគេហ្នឹងគេមានសត្វមើលច្រើនបងប្អូនគ្រាន់តែពួកខ្ញុំទៅនេះអត់មានពេលច្រើនទេចឹងមកមើលតែ Penguin ហើយក៏បន្តតាណាទៅមកកន្លែងទៀតដែលមានឈ្មោះថា Ningle Terrace ហើយពងជិះទៅនេះម៉ោង3ជាងណាបងប្អូនថ្ងៃរៀបលិចទៀតហើយនៅហុកកៃដូនេះតែម៉ោង4ថ្ងៃលិចបាត់ហើយហើយម៉ោង5ល្ងិតហ្មងនិយាយទៅចង់មកដើរលេងនេះតងើបលឿនលឿនតិចដោយសារតែមេឃល្ងិតលឿនហើយមើល view តាមផ្លូវគេទៅ Ningle Terrace នេះអូយស្អាតម៉េះ view ភ្នំតកកឡើងជុំវិញខ្លួនយើងហ្មងណាឥឡូវយើងមកដល់ Ningle Terrace ហើយដែលជាភូមិផ្ទះឈើលាក់ខ្លួននៅក្នុងកណ្ដាលព្រៃហ្មងផ្ទះឈើក្នុងភូមិនេះស្អាតខ្លាំងណាស់មើលទៅឡើងដូចក្នុងរឿងតុក្កតាហើយផ្ទះមួយមួយហ្នឹងសុទ្ធតែជា store របស់គេដែលគេលក់របៀបរបស់ធ្វើដោយដៃតែយើងនៅលេងនេះបានយូរដោយសារមេឃល្ងិតដែរហើយយើងត្រូវជិះត្រឡប់មកវិញប្រហែលជាចូលជិត200គីឡូថ្ងៃបន្តមកទៀតគឺយើងបានទៅលេងអូតារុដែលជាតំបន់ទេសចរមួយល្បីនៅក្នុងហុកកៃដូដែរធម្មតាជិះពីសាប៉ូរ៉ូទៅអូតារុហ្នឹងតែកន្លះម៉ោងទៅ45នាទីទេតែដោយសារព្រិលខ្លាំងពេកស្ទះផ្លូវជិះឡើង2ម៉ោងជាងបានទៅដល់ឥឡូវនេះយើងមកដល់អូតារុហើយហើយមកដល់នេះខ្ញុំឃើញគេសូនព្រិលរូប No Face ច្រើនកន្លែងណា Totoro អីហ្នឹងក៏ឃើញដែរនិយាយទៅណាគេ fan Ghibli មកនេះដឹងតែឃើញតួអង្គ Ghibli នៅនឹងច្រើនហ្មងតែតទៅខែ snow ចេះបានគេសូនណាតិចច្រឡំទៅខែក្តៅអីហោរូបហ្នឹងអត់មានទេហើយនេះដឹងស្ពានអីទេអត់ស្គាល់ផងឃើញគេអ៊ូអឈូឆមកថតហ្នឹងក៏មកថតគេឯងទៅតែតាមពិតទៅនៅជប៉ុននេះថតឡើងណាក៏ស្អាតដែរព្រោះប្លង់មើលទៅលយលយហ្មងណាហើយចេញពីដើរលេងនៅតំបន់ហ្នឹងហើយខ្ញុំឡើងមកខាងលើភ្នំនេះទៅរកជិះ ski បងប្អូនហើយនេះមើលផ្លូវឡើងទៅជិះ ski មហាវេទនាអូយគាត់ទៅឃើញផ្លូវហ្នឹងគឺខ្ញុំស្រាវខ្លាចតែមានល្អហ្មងណាមកដល់ឡើងជិះ ski ហ្នឹងហើយប៉ុន្តែបាត់ចិត្តខ្ញុំបានធ្វើជិះកធុនតែអីជិះកធុនលើព្រិលហ្នឹងក៏បានដែរខ្ញុំបានសាក់ទាំងជីកង់សាក់ទាំងជីកធុនតែអាជីកង់អត់សូវសប្បាយណាអាជីកធុននោះសប្បាយផ្ដាំចាស់ហ្មងហើយនេះអស់ពីជីឲ្យមកផ្លុំព្រិលផ្លុំអីរំអីណានៅក្រោមព្រិលធ្លាក់ទៀតវីដេអូនេះរៀងវែងតិចហើយប៉ុន្តែសង្ឃឹមថាបងប្អូនមើលហើយទទួលបានបទពិសោធន៍ពីពួកខ្ញុំផ្ទាល់ហើយកុំភ្លេចដាក់គោលដៅសន្សំលុយទៅលេងប្រទេសដែលខ្លួនឯងសម័យចឹងទៅហើយទៅជប៉ុននេះទៅគ្នាច្រើនគឺល្អដូចយើងទៅគ្នា4នាក់6នាក់8នាក់អីចឹងដល់ពេលយើងស្នាក់នៅយើងស្នាក់នៅជា apartment ជាផ្ទះស្នាក់អីចឹងទៅអស់តម្លៃធូរទេដូចខ្ញុំគេងនៅហុកកៃដូ4យប់5ថ្ងៃនេះចែកគ្នា8នាក់ទៅបន្ទាប់ពី discount នៃហើយម្នាក់អស់ដល់60រៀលផងនឹងក្នុងរយៈពេល4យប់ហ្នឹងអញ្ចឹងធូរមែនតើហើយសវត្ថយន្តហោះ round trip ពីតូក្យូទៅហុកកៃដូហ្នឹងតម្លៃធម្មតា170 180អីទេត្រឡប់មកវិញបើសិនជាយើងបូកសរុបចំណាយទាំងអស់អឺយើងគិតថាកន្លែងស្នាក់នៅអស់60ដុល្លារសវត្ថយន្តហោះយើងអស់170ដុល្លារឡានគិតទាំងថ្លៃជួល4ថ្ងៃចាក់សាំងហើយនឹង parking អីចែកគ្នា8នាក់ហ្នឹងប្រហែលជាអស់ម្នាក់50ដុល្លារអញ្ចឹង total អស់តែ280ដុល្លារប៉ុន្តែអានេះយកអត់មានតន់បូកចំណាយនៅលើការញ៉ាំអីទេបើសិនជាបូកថែមទៅថាយ៉ាងច្រើនអស់500អីហ្នឹងទៅគឺយើងអាចដើរលេងនៅហុកកៃដូបានហើយតែតម្លៃនេះអត់តបានគិតសវត្ថយន្តហោះពីខ្មែរទៅតូក្យូទេណាអញ្ចឹងអឺសវត្ថយន្តហោះពីខ្មែរទៅតូក្យូហ្នឹងបងប្អូនអាច check មើលក្នុង app trip.com ដែរទៅហើយកុំភ្លេចប្រើ promo code CNB Fly 50ជាមួយនឹងកាតឥណទាន Visa កាណាឌីយ៉ាដើម្បីទទួលបានការបញ្ចុះតម្លៃណាអញ្ចឹងពីខ្ញុំទៅមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានសំណួរអីអាចសួរនៅខាងក្រោមនេះជួបគ្នានៅវីដេអូក្រោយទៀត bye bye.